បាទសូមគោរពជម្រាបសួរទូរទស្សនិកជនជាទីមេត្រីថ្ងៃនេះកម្មវិធីពីកម្ពុជារបស់ទូរទស្សន៍ BTV របស់យើងគឺលើកឡើងពីបច្ចុប្បន្នភាពនៃកម្មវិធីចូលឆ្នាំប្រពៃណីជាតិខ្មែរដែលទើបតែបញ្ចប់ទៅទូរទស្សន៍និកជនបានឃើញហើយឆ្នាំនេះប្លែកថ្មីហើយមានការចូលរួមខ្លាំងមែនទែនពីប្រជាពលរដ្ឋទេសចរជាតិនិងអន្តរជាតិទាំងក្នុងស្រុកនិងមួយចំនួនគឺមកពីក្រៅប្រទេសថែមទៀតយើងឃើញទិដ្ឋភាពផ្ទាល់នៅពលានយន្តហោះនៅភ្នំពេញនិងសៀមរាបជាដើមឆ្នាំនេះតើប្រតិការចូលឆ្នាំបានបង្ហាញអ្វីខ្លះនិងដំណើរទៅមុខតើសេចក្តីទុកចិត្តរបស់ប្រជាពលរដ្ឋបែបណាទើបមានការចូលរួមលេងកំសាន្តសប្បាយនៅទូទាំងប្រទេសបែបនេះយើងនឹងជួបសុភាពផ្ទាល់ជាមួយនឹងវាគ្មិនពិសេសរបស់យើងគឺអៃដាមប៉ែនបូណាអៃដាមគឺជាប្រធានអង្គភាពណែនាំពាក្យរដ្ឋាភិបាលអៃដាមនឹងលើកឡើងពីចំណុចសំខាន់មួយចំនួនពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ចូលឆ្នាំរបស់យើងដែលទើបតែបញ្ចប់ទៅនាពេលថ្មីៗនេះបាទសូមជម្រាបសួរអៃដាមបាទបាទសូមជម្រាបសួរបាទមិនឲ្យខាត់ពេលយូរទេដោយសារទូទស្សនិកជនគាត់កំពុងតែចង់ដឹងពីការវិវត្តថ្មីៗជាពិសេសព្រឹត្តិការណ៍ចូលឆ្នាំរបស់យើងនេះដែលទើបតែបញ្ចប់ទៅតែប្រជាពលរដ្ឋសរុបទៅតាមស្ថិតិរបស់ក្រសួងទេសចរដែលទើបតែចេញផ្សាយហ្នឹងគឺមានប្រមាណជាង21លានអ្នកឯណោះដែលបានន័យថាការដើរលេងរបស់ពួកគាត់ហ្នឹងគឺចេញពីខេត្តមួយទៅខេត្តមួយតែម្ដងគឺច្រើនខ្លាំងមែនទែនបាទគឺលេងនៅកំពង់ស្ពឺឆ្អែតទៅកំពង់សោមចេញពីកំពង់សោមទៅកោះកុងជាងច្រឡាត់មែនទែនអញ្ចឹងតកតងនៅទិន្នន័យនេះសូមឯកឧត្តមបង្ហាញលម្អិតពាក់ព័ន្ធទៅនឹងស្ថានភាពក៏ដូចជាការចេញដើរកំសាន្តរបស់ប្រជាពលរដ្ឋហ្នឹងតើជាការគេហៅថាការរស់នៅប្រកបទៅដោយសុខដុមរមនាឬមួយក៏ការរស់នៅរបស់ពួកគាត់នឹងស្ថិតនៅក្នុងស្ថានភាពបែបណាទើបញ៉ាំងឲ្យពួកគាត់នឹងមានឱកាសនៅក្នុងការចេញទៅដើរលេងកំសាន្តសប្បាយជាលក្ខណៈគ្រួសារបែបនេះបាទបាទសូមអរគុណលោកតារាហើយសូមជម្រាបសួរប្រិមត្តទូទៅអ្នកជំនន់ទាំងអស់ដែលកំពុងតាមដានកម្មវិធីរបស់យើងដោយលោកតារាបានលើកមិញឆ្នាំនេះពិធីបុណ្យចូលឆ្នាំនេះគឺថាមានលក្ខណៈកក្រឹកកក្រែងអធិកអធមមែនទែនមកគឺគួរចាប់អារម្មណ៍ខ្លាំងមិនដែលឃើញទេខ្ញុំតាមពិតទៅក្នុងចំណោមពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិរាប់តាំងពីសម័យមុនកូវីដផងគឺយើងអត់ដែលមានប្រជាពលរដ្ឋណាដែលធ្វើដំណើរលេងកំសាន្តសប្បាយដូចជាឆ្នាំនេះទេបាទហើយតាមពិតយើងដឹងហើយប្រជាពលរដ្ឋយើងបច្ចុប្បន្ននេះដោយសារអីដោយសារតែពួកគាត់មានភាពសប្បាយរីករាយច្រើនសង្គមរីករាយរដ្ឋាភិបាលបង្កលក្ខណៈឲ្យពួកគាត់សប្បាយរីករាយបានច្រើនអញ្ចឹងតាំងពីមុនចូលឆ្នាំថ្មីប្រហែលជាមួយខែប្រជាពលរដ្ឋម្នាក់នឹងបាននាំគ្នាគិតរឿងសប្បាយរួចហើយថានៅបន្តិចទៀតចូលឆ្នាំអញ្ចឹងគិតឲ្យហើយថាតើឆ្នាំនេះទៅលេងណាណាសួរគ្នាជួបគ្នាសួរថាឆ្នាំនេះទៅលេងនៅណាចូលឆ្នាំមកដល់រួចហើយនាំគ្នាគិតថាអូយើងគួរតែទៅកក់សន្តាគារនៅកន្លែងនេះកន្លែងនេះឲ្យហើយពីព្រោះបន្តិចទៅអាចនឹងពេញម្នាក់នាំគ្នាគិតដូចសារអីដូចសារតែប្រជាពលរដ្ឋយើងលោកមានឱកាសក្នុងការសប្បាយមិនដែលមានទេនៅក្នុងប្រវត្តិសាស្ត្រហើយខ្ញុំកើតមកអាយុជាងកន្លះសតវត្សរ៍ហើយអត់ដែលឃើញថាមានស្រុកទេសយើងមានលក្ខណៈសប្បាយរីករាយបង្កឲ្យប្រជាពលរដ្ឋយុវវ័យរបស់យើងសប្បាយរីករាយដូចជាសម័យបច្ចុប្បន្នទេនេះគឺជារឿងពិតហើយដល់ពេលចូលឆ្នាំយើងឃើញបើជាពលរដ្ឋចល័តទៅមកពេញផ្លូវទីរមណីយដ្ឋានផ្សេងផ្សេងពួកគាត់មានធ្វើដំណើរជាក្រុមគ្រួសារដោយសេចក្តីសប្បាយរីករាយចេញពីចិត្តតែម្ដងបាទសប្បាយរីករាយមែនទែនហើយការកំសាន្តសប្បាយទៀតសោតគឺមានច្រើនទម្រង់ខ្ញុំមើលបាទទម្រង់ទី1គឺការរៀបចំជាល្បែងល្បាំប្រជាប្រិយខ្មែរយើងមានបោះអង្គញ់ចោលឈូងទាញព្រាត់លក្ខសែងអីហោហាយមានច្រើន
របៀបជាទម្រង់បុរាណរបស់យើងប្រពៃណីចូលឆ្នាំហ្នឹងគឺរៀបចំគ្រប់ទីកន្លែងទាំងអស់ឲ្យប្រជាពលរដ្ឋយើងគាត់បានរំលឹកនៅល្បែងល្បាំប្រជាប្រិយប្រពៃណីជាតិកុំឲ្យភ្លេចទម្រង់ទី2យើងឃើញថាមានការរួមលេងកំសាន្តចាក់ភ្លេងរួមសង្វាក់ប្រពៃណីខ្មែរអីផ្សេងផ្សេងហើយការជួបជុំគ្រួសារអភិសាអាហាររួមគ្នារួចហើយនៅគ្នាដើរលេងទៅតាមរមណីយដ្ឋានទេសចរផ្សេងផ្សេងដែលអាជ្ញាធរយើងរៀបចំឲ្យពួកគាត់បានកំសាន្តសប្បាយដើរលេងគឺពិតជាសប្បាយមែនទែនខ្លាំងមែនទែនឆ្នាំនេះប្រជាពលរដ្ឋយើងសប្បាយខ្លាំងខ្ញុំមើលទាំងចាស់មានប្រុសស្រីចូលរួមយ៉ាងសកម្មយ៉ាងទូលំទូលាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីរយៈពេល4ថ្ងៃហើយឆ្នាំនេះវែងទៀត4ថ្ងៃបាទមិនមែន3ថ្ងៃដូចឆ្នាំមុនទេបាទអាដាមយល់ឃើញថាស្ថានភាពរបស់ប្រជាពលរដ្ឋនៅក្នុងការលេងកំសាន្តសប្បាយនៅក្នុងឆ្នាំនេះតាមប្រសាសន៍ណែនាំរបស់សម្តេចធិបតីរាជរដ្ឋមន្ត្រីទៅដល់រដ្ឋបាលរាជធានីខេត្តនោះគឺតាមការសង្កេតឃើញការធ្វើសង្ក្រាន្តហ្នឹងមិនត្រឹមតែថ្ងៃទី13ដល់ថ្ងៃទី16គឺធ្វើមុននឹងប្រហែលជាមួយសប្តាហ៍ទៅទៀតតាមភូមិឃុំខេត្តអីហ្នឹងគឺរៀបចំសង្ក្រាន្តភូមិគេធ្វើបែបជាលក្ខណៈសង្ក្រាន្តប្រពៃណីវប្បធម៌មានការបរិຫານតាក់ទងទៅនឹងផលិតផលនៅក្នុងភូមិអីចឹងជាដើមគឺវាមានការចម្លែកថ្មីមួយទៀតយ៉ាងណាដែរតាក់ទងទៅនឹងការរុញច្រានការធ្វើសង្ក្រាន្តការជួបជុំនៅតាមភូមិឃុំការធ្វើសង្ក្រាន្តដោយខ្លួនឯងបែបនេះបាទបាទនៅពេលពិធីបុណ្យចូលឆ្នាំថ្មីជិតចូលមកដល់មុនចូលឆ្នាំសម្តេចធិបតីនាយករដ្ឋមន្ត្រីក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីលោកបានណែនាំដល់អាជ្ញាធររាជធានីខេត្តទាំងអស់សូមរៀបចំពិធីបុណ្យចូលឆ្នាំនោះឲ្យបានល្អរៀបចំសង្ក្រាន្តតាមខេត្តនីមួយៗរៀងរៀងខ្លួនហើយធ្វើឲ្យបានល្អបំផុតដើម្បីឲ្យប្រជាពលរដ្ឋយើងកំសាន្តសប្បាយហើយតាមរយៈការណែនាំរបស់សម្តេចធិបតីរដ្ឋបាលរាជធានីខេត្តនីមួយៗនោះបានយកទៅអនុវត្តរៀបចំដូចជាប្រណាំងប្រជែងគ្នាទៀតបាទពីខេត្តមួយទៅខេត្តមួយគឺថារៀបចំតាំងពីមុនចូលឆ្នាំគឺសង្ក្រាន្តកន្លែងនេះសង្ក្រាន្តកន្លែងនោះជួបជុំអាសាហើយមកជុំរួចហើយដល់ចូលឆ្នាំទៀតគឺរៀបចំទៀតដូច្នេះពិធីកំសាន្តសប្បាយនេះមានភាពអធិកអធមគឺទីមួយដោយសារតែសម្តេចធិបតីលោកបានណែនាំលោកចង់បង្កលក្ខណៈងាយស្រួលសប្បាយទៅដល់បងប្អូនប្រជាពលរដ្ឋយើងហើយទីពីរបងប្អូនប្រជាពលរដ្ឋចូលរួមបាទចូលរួមច្រើនក្រឹកក្រែងមែនទែនទាំងពីប្រជាពលរដ្ឋទូទៅមន្ត្រីរាជការទាំងពីសិស្សនិស្សិតយុវជនគឺចូលរួមយ៉ាងសកម្មក្នុងសកម្មភាពចូលឆ្នាំថ្មីឆ្នាំនឹងបាទបាទខ្ញុំសង្កេតឃើញយកឃើញនៅវត្តភ្នំរបស់យើងនេះគឺបងប្អូនជាបរិវត្តនៅបន្តសុបាយកំសាន្តនៅពេលយប់ថែមទៀតទៅមើលទៅស្ថានភាពពួកគាត់ហ្នឹងដូចជាមិនព្រួយបារម្ភទៅលើបញ្ហាអីមួយទេគឺមានទំនុកចិត្តគិតថាសុបាយបន្តពីហើយធ្វើការងារបំពេញការងារធម្មតាទៅវិញឯងបាទគឺដោយសារអីប៉ុន្តែបើសិនជាយើងនិយាយពីការសុបាយរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងពិធីបុណ្យចូលឆ្នាំយើងគួរនិយាយអំពីមូលហេតុអីបានជានាំឲ្យបងប្អូនប្រជាពលរដ្ឋយើងសប្បាយខ្លាំងចឹងបាទទី1សុខសន្តិភាពនេះមិនអាចមានអ្នកណាប្រកែកបានទេបាទបើអត់មានសុខសន្តិភាពមិនអាចប្រទេសយើងមានការរៀបចំប្រជាពលរដ្ឋយើងមានការសប្បាយរីករាយអំទេនេះគឺអត់បានដាច់ខាតដូច្នេះកត្តាទី1ដែលយើងចង់ចាំគឺតើតើមានសន្តិភាពពូសន្តិភាពវា
ធ្វើឲ្យប្រជាពលរដ្ឋយើងមានរំដឹងចិត្តហើយយើងមានសន្តិភាពយូរបាទបាទតាំងពីពេញលេងមែនទែនតាំងពី98មកក្នុងរយៈពេល25ឆ្នាំ26ឆ្នាំចុងក្រោយនេះសន្តិភាពយើងចាក់ឫសគឺអត់ប្រែប្រួលរឿងមមដោយសាររាជរដ្ឋាភិបាលតាំងពីជំនាន់សម្ដេចដេជោរហូតដល់សម្ដេចធិបតីគឺបដិញ្ញាចិត្តការពារឲ្យបានសន្តិភាពទោះក្នុងតម្លៃណាក៏ដោយនេះគឺជាប្រសាសន៍របស់ថ្នាក់ដឹកនាំរបស់យើងហើយលទ្ធផលឃើញថាមានពិតមែនកាលណាយើងមានសន្តិភាពប្រទេសយើងមានការអភិវឌ្ឍឃើញទេអភិវឌ្ឍគ្រប់កន្លែងទាំងអស់ប្រជាពលរដ្ឋមានលំនឹងចិត្តបានន័យថាគាត់រស់នៅក្នុងសន្តិភាពយូរៗទៅគាត់មានទំនុកចិត្តលំនឹងចិត្តហើយជីវភាពកាន់តែកើនអានោះដែលធ្វើឲ្យផ្ដល់ឱកាសអំណោយផលដល់ការកំសាន្តសប្បាយរបស់ប្រជាពលរដ្ឋបើអត់មានសន្តិភាពសវត្ថិភាពអត់មានការអភិវឌ្ឍអត់មានជីវភាពធូរធារទេធ្វើមិនសប្បាយកើតអញ្ចឹងទាំងអស់ហ្នឹងជាកត្តាទី1ហ្នឹងបាទកត្តាទី1កត្តាទី2យើងឃើញហើយការរៀបចំឆ្នាំនេះស្រស់គ្នារាជធានីខេត្តមួយមួយហ្នឹងគាត់រៀបចំបានល្អបំផុសចលនាមហាជនឲ្យចូលរួមហើយប្រជាពលរដ្ឋក៏មានការចូលរួមយ៉ាងច្រើនកុះកកហើយអ្វីដែលជាកត្តាសំខាន់មួយទៀតគឺកត្តាសេដ្ឋកិច្ចបាទសំខាន់ណាស់ក្រោយ COVID-19 យើងឃើញថាសេដ្ឋកិច្ចយើងចាប់ផ្ដើមងើបឡើងវិញហើយមុនចូលឆ្នាំបន្តិចមានការផ្សាយរបាយការណ៍មួយពីវិទ្យាស្ថានតិរបស់ឥណ្ឌូនេស៊ីបាទថាកម្ពុជាយើងក្នុងឆ្នាំ2024ជាប្រទេសដែលមានកំណើនសេដ្ឋកិច្ចខ្ពស់ជាងគេក្នុងតំបន់អាស៊ានឈរលំដាប់លេខ1តែម្ដងដោយមានការព្យាករណ៍ថានឹងមានកំណើនសេដ្ឋកិច្ច 6.1% លើសគេទាំងអស់ក្នុងអាស៊ានហើយឈរលំដាប់ទី3ក្នុងចំណោមបណ្ដា20ប្រទេសដែលចាត់ទុកថាមានកំណើនសេដ្ឋកិច្ចខ្ពស់នៅតំបន់អាស៊ីទាំងមូលនេះគឺជារបាយការណ៍មួយដ៏គួរឲ្យរីករាយសម្រាប់រាជរដ្ឋាភិបាលដែលបានខិតខំបាទដើម្បីសម្រេចសមិទ្ធផលជូនប្រទេសជាតិជាពិសេសរាជរដ្ឋាភិបាលបន្តវិញដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតលោកបានខិតខំណាស់សេដ្ឋកិច្ចខ្លាំងមែនទែនទាំងក្នុងស្រុកទាំងក្រៅស្រុកគឺការទូតសេដ្ឋកិច្ចក៏លោកបានធ្វើសកម្មភាពខ្លាំងខ្លាអញ្ចឹងលទ្ធផលចេញមកគឺបានល្អមែនទែនកម្ពុជាយើងទោះបីជាយើងមានប្រវត្តិអតីតកាលឈឺចាប់យ៉ាងណាជាប្រទេសកាលពីមុនហៅមិនលឺទេនៅពីក្រោយគេចេញពីប៉ុលពតមកគេទៅមុខអស់អត់មានទេយើងមិនដឹងនៅឯណាទេរត់ទៅតាមគេឥឡូវនេះស្រាប់តែមកជំនុំចំណោមគេស្រាប់តែពេលខ្លះយើងមកលេខ1ចូលមុខគេអូជារឿងមួយអស់ចាមែនទេឃើញទេដូច្នេះសេដ្ឋកិច្ចនេះសំខាន់ហើយមួយទៀតគឺនយោបាយសំខាន់នយោបាយការឡើងការតំណែងរបស់សម្ដេចធិបតីហ៊ុនម៉ាណែតជាព្រឹត្តិការណ៍មួយសំខាន់ណាស់សម្រាប់ប្រទេសកម្ពុជាប្រជាពលរដ្ឋមានទំនុកចិត្តបោះឆ្នោតឆ្នាំជ្រើសរើសសមាជិករដ្ឋសភាឆ្នាំ2023គណៈបកប្រជាជនកម្ពុជាទទួលបាន 82% ជាងសម្លេងគ្រប់គ្រងផ្ទាល់ពីប្រជាពលរដ្ឋបន្ថែមលើនេះថ្មីថ្មីនេះសម្ដេចតេជោលោកជាប់ជាប្រធានព្រឹទ្ធសភាហើយការបោះឆ្នោតអសកលនោះគណៈបកប្រជាជនទទួលបានសម្លេងគ្រប់គ្រងពីអង្គបោះឆ្នោតរហូតដល់ជិត 95% បាទ55ក្នុងចំណោម58អាសនៈនៅក្នុងព្រឹទ្ធសភាដែលចេញពីការបោះឆ្នោតហើយសម្ដេចតេជោទទួលបានការបោះឆ្នោតពីសមាជិកព្រឹទ្ធសភាទាំងអស់ជាឯកច្ឆន្ទឲ្យក្លាយជាប្រធានព្រឹទ្ធសភានេះបានបន្ថែមភាពកក់ក្ដៅមួយខ្លាំងណាស់ទៅដល់ប្រជាពលរដ្ឋឃើញទេប្រជាពលរដ្ឋនៅម្ខាងមាន
នាយករដ្ឋមន្ត្រីសម្ដេចចៅប្រដីលោកជានាយករដ្ឋមន្ត្រីបន្តវិញវ័យក្មេងពូពេញទៅដោយធម៌ពលសមត្ថភាពដឹកនាំខ្ពស់ដែលប្រជាជនបានផ្ដល់ការទុកចិត្តយ៉ាងឆាប់រហ័សទៅដល់រដ្ឋាភិបាលនាកាលទី7នៃរដ្ឋសភាបន្ទាប់មកមានសម្ដេចតេជោមកកាន់ជាប្រធានព្រឹទ្ធសភាដឹកនាំស្ថាប័ននីតិបញ្ញត្តិកំពូលទៀតប្រជាពលរដ្ឋរត់តែទំនុកចិត្តខ្លាំងអញ្ចឹងធ្វើឲ្យពួកគាត់សប្បាយមែនទែនទំនុកចិត្តថាអូប្រទេសយើងមានស្ថិរភាពមានសន្តិភាពហើយមានការអភិវឌ្ឍលឿនហើយទៅមុខស្របពេលជាមួយនឹងសម្ដេចធិបតីបានដាក់ចេញយុទ្ធសាស្ត្របញ្ចកោណហើយចក្ខុវិស័យនៃយុទ្ធសាស្ត្របញ្ចកោណគឺធ្វើឲ្យកម្ពុជាឆ្នាំ2050ក្លាយជាប្រទេសដែលមានចំណូលខ្ពស់ឃើញទេដូច្នេះមើលទៅស៊ីសង្វាក់គ្នាទៅអញ្ចឹងហ្មងប្រជាពលរដ្ឋលោកមានទំនុកចិត្តខ្លាំងណាស់អញ្ចឹងហើយបានឆ្នាំនេះចេញមកអបអសាទរដើរសប្បាយទេមែនទេដូច្នេះគឺជាហេតុផលមួយចំនួនដែលខ្ញុំអាចបញ្យល់បានបាទយើងមើលឃើញថាដូចអេដាមបានលើកឡើងអញ្ចឹងស្ថានភាពមិនថាប្រទេសកម្ពុជាយើងទេទូទាំងពិភពលោកសង្គ្រាមកំពុងតែកើតឡើងនៅបណ្ដាប្រទេសមួយចំនួននៅឡើយទេកំពុងតែមានការផ្ទុះសង្គ្រាមស្លាប់ប្រជាពលរដ្ឋរាប់ម៉ឺនរាប់សែននាក់បាទនៅប្រទេសមួយចំនួនបន្ទាប់មកមានកូវីដបន្ទាប់ពីកូវីដមកសង្គ្រាមបន្ទាប់ពីសង្គ្រាមមកមានអតិផរណាសេដ្ឋកិច្ចទៅទៀតប៉ុន្តែរដ្ឋាភិបាលកម្ពុជារបស់យើងមិនបាននៅស្ងៀមទេគឺសកម្មភាពទាំងការទូតទាំងសេដ្ឋកិច្ចទាំងនយោបាយហ្នឹងគឺដើរស្របធ្វើឲ្យកំណើនសេដ្ឋកិច្ចហ្នឹងមានការងើបឡើងជាបន្តបន្ទាប់យ៉ាងណាមិញនៅស្ថានភាពបច្ចុប្បន្ននេះតាមរយៈសន្ទុះនៅក្នុងការចូលរួមលេងកំសាន្តសប្បាយរបស់ប្រជាពលរដ្ឋក្នុងឱកាសចូលឆ្នាំថ្មីហ្នឹងបានបង្ហាញពីភាពជោគជ័យអីមួយទៀតឯដំសម្រាប់យើងមើលទៅទៅកាន់ពិភពលោកផងបង្ហាញថាកម្ពុជារបស់យើងនេះកំពុងតែដឹកនាំដោយរដ្ឋាភិបាលដែលមានកម្លាំងស្វាហាប់ទៅកាន់ដំណើរមួយទៀតយ៉ាងណាខ្លះសម្រាប់ឯដំមើលឃើញក្នុងបាទជាការពិតយើងមើលវិបត្តិ COVID-19 ចូលមកដល់គឺបានទាញទម្លាក់សេដ្ឋកិច្ចពិភពលោកយ៉ាងគំហុកដែលអត់មានណានឹកស្មានដល់ទេបាទពិភពលោកទាំងមូលរងគ្រោះដោយគ្រប់កលលៃរបស់រាប់ទាំងបណ្ដាប្រទេសធំធំបាទហើយបណ្ដាប្រទេសអភិវឌ្ឍន៍ជាច្រើននឹងបានរងគ្រោះខ្លាំងជាងកម្ពុជាឆ្ងាយអញ្ចឹងកម្ពុជាយើងជាប្រទេសតូចមួយមិនដែរទី1យើងអាចទប់ទល់បាន COVID-19 យើងបានកាត់បន្ថយគ្រោះមហន្តរាយដែលកើតឡើងដោយ COVID-19 នោះឲ្យវានៅកម្រិតមួយទៀតជាងស្ថានភាពជាក់ស្ដែងដែលកើតឡើងនៅក្នុងពិភពលោកនេះជាសមត្ថភាពទី1ដែលកើតចេញពីភាពឆ្លៀសវៃនៃការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលកាលនោះគឺសម្ដេចតេជោហ៊ុនសែនដែលយើងចាត់ទុកប្រជាពលរដ្ឋខ្មែរចាត់ទុកថាជាអ្នកនយោបាយដ៏មានបទពិសោធន៍គ្មានគូប្រៀបនៅក្នុងរយៈពេលជាង500ឆ្នាំចុងក្រោយអញ្ចឹងហើយយើងបន្តមកយើងបានចាក់ចេញទាញប្រទេសយើងចាក់ចេញពី COVID-19 បានឆាប់រហ័សជាងគេទៀតនៅក្នុងចំណោមប្រទេសក្នុងតំបន់និងក្នុងពិភពលោកនេះគឺជាសមត្ថភាពអស្ចារ្យមួយដែលយើងត្រូវកោតសរសើរហើយត្រូវទទួលស្គាល់បន្តមកចេញពី COVID-19 មកគឺយើងមានការបន្តវិញរាជរដ្ឋាភិបាលដែលជួលលោកដាក់អ្នកបន្តវិញថ្មីគឺសម្ដេចធិបតីហ៊ុនណែតដែលមានការគ្រប់គ្រងច្រើនដូចខ្ញុំបានរៀបរាប់មិញហ្នឹងអញ្ចឹងរាជរដ្ឋាភិបាលថ្មីទោះបីជាស្ថិតនៅក្នុងសម្ពាធផលប៉ះពាល់នៃសង្គ្រាមហើយនឹងអតិផរណាហើយនឹងកូវីដវាអត់ទាន់បានផុតទៅក៏ដោយក៏ប៉ុន្តែកម្ពុជាយើងខិតខំធ្វើដំណើរចាក់ចេញពីវិបត្តិទាំងហ្នឹងដោយជោគជ័យបានដូចខ្ញុំនិយាយមិញគឺកំណើនសេដ្ឋកិច្ចឆ្នាំ2024នេះលើសគេទាំងអស់នេះគឺជាគំរូមួយដែលខ្ញុំគិតថាពិភពលោកគេទទួល
ដឹងឮអំពីសមត្ថភាពដឹកនាំប្រទេសរបស់រាជរដ្ឋាភិបាលហើយនឹងរបស់ឆ្នាក់ដឹកនាំរបស់យើងដែលជាពិសេសគណៈបព្វជិជនដែលបានចាត់ចែងត្រឹមត្រូវដាក់ចេញគោលនយោបាយច្បាស់លាស់ប្រកបដោយចក្ខុវិស័យបាទបាទអាយដាមខ្ញុំបានត្រឡប់មកចូលកម្មវិធីនៅក្នុងព្រឹត្តិការណ៍ចូលឆ្នាំប្រពៃណីជាតិខ្មែរយើងថែមទៀតសំទុះនៅក្នុងការរៀបចំយើងឃើញហើយនៅតាមបណ្ដារាជធានីខេត្តហ្នឹងគឺបងប្អូនប្រជាពលរដ្ឋនៅក្នុងនោះសូម្បីតែភ្ញៀវអន្តរជាតិមួយចំនួនគឺគាត់បង្ហាញក្តីសប្បាយរីករាយមែនទែនតាមរយៈវីដេអូ blogger នៅក្នុង TikTok នៅក្នុងបណ្ដាញសង្គមរបស់ពួកគាត់គាត់មានអារម្មណ៍ថាសប្បាយប្លែកបានចូលរួមកម្មវិធីគាត់មិននឹកស្មានថាកម្ពុជាមានកម្មវិធីសបាយសបាយហ្នឹងគាត់ដូចបរទេសអ្នកងារ BTP របស់យើងបានសម្ភាសនៅខេត្តកពតគាត់មកកម្ពុជាគម្រោងរបស់គាត់ហ្នឹងគឺនៅតាមសប្តាហ៍ទេប៉ុន្តែគាត់ delay ថែម2សប្តាហ៍ទៀតទៅលេងដល់កពតទៅដល់អីទៅទៀតគាត់ថាគាត់ពិតជាសបាយឃើញទិដ្ឋភាពដ៏ស្រស់ស្អាតមានទឹកមានភ្នំមានហេដ្ឋារចនាសម្ព័ន្ធអ្វីដែលសំខាន់គឺពលរដ្ឋរបស់យើងរស់រាយរាក់ទាក់គឺផ្ដល់អាទំនុកចិត្តដល់ពួកគាត់នឹងខ្លាំងមែនទែនហើយដល់មកត្រឡប់មកវិញតើជោគជ័យនៅក្នុងដំណើរការរៀបចំព្រឹត្តិការណ៍ចូលឆ្នាំប្រពៃណីជាតិខ្មែររបស់យើងក្នុងឆ្នាំនេះសរុបទៅមានវិជាប្រវត្តិចេញដើរលេងសរុបនឹងប្រមាណអ្នកហើយការកណនាទិន្នន័យនេះបង្ហាញពីលទ្ធផលការដើរលេងកំសាន្តរបស់វិជាប្រវត្តិយ៉ាងណាខ្លះនៅក្នុងការចេញទៅដើរលេងរបស់ពួកគាត់ហ្នឹងបាទយើងឃើញរបាយការណ៍របស់ក្រសួងទេសចរដែលចេញផ្សាយកាលពីក្រោយចូលឆ្នាំភ្លាមៗនេះមានអ្នកទេសចរធ្វើដំណើរកំសាន្តក្នុងកំឡុងពេល4ថ្ងៃពីថ្ងៃ13ដល់ថ្ងៃ16ខែមេសាឆ្នាំ2024ហ្នឹងក្រសួងបានបង្ហាញរបាយការណ៍ថាមានដល់ទៅជាង21លានអ្នកគឺប្រជាពលរដ្ឋដែលទេសចរក្នុងស្រុកហើយក៏មានទេសចរបរទេសហ្នឹងរាប់សែនអ្នកផងដែរដែលដើរចល័តកំសាន្តប្រកបដោយការសប្បាយរីករាយនៅក្នុងអំឡុងពេលបុណ្យចូលឆ្នាំថ្មីហើយក៏ឃើញមានបងប្អូនយើងមួយចំនួនក៏ទៅចែកគ្នាថាមិនក៏ទេសចរគឺច្រើនម្ល៉េះ21លានអ្នកជាពលរដ្ឋខ្មែរមានតែ17លានអ្នកតាក៏មានការចែកគ្នាអញ្ចឹងណាប៉ុន្តែវាអត់មានអីចម្លែកទេរឿងហ្នឹងតាមពិតណាពីព្រោះអីពីព្រោះទេសចរគឺការដើរអំឡុងចូលឆ្នាំហ្នឹងគឺដើរពីខេត្តមួយទៅខេត្តមួយច្រឡាត់ពីទីមួយទៅកន្លែងមួយអញ្ចឹងរាជធានីខេត្តមួយមួយគាត់រាប់ចំនួនទេសចរណាបាទតាមខ្ញុំមិនមែនអ្នកជំនាញទេសចរទេប៉ុន្តែខ្ញុំអាចយល់បានអំពីតួលេខហ្នឹងរាប់ចំនួនទេសចរឧទាហរណ៍ថាខ្ញុំមានសមាជិក4នាក់ខ្ញុំទៅខេត្តព្រះសីហនុគេរាប់ខ្ញុំថា4នាក់តបមកខ្ញុំចេញពីខេត្តព្រះសីហនុទៅកពតណាគេច្បាស់ជារាប់ខ្ញុំទៅខេត្តកពតច្បាស់ជារាប់ខ្ញុំទៀតហើយបាទឡើង8នាក់ចេញកពតខ្ញុំទៅតកែវអញ្ចឹងគេរាប់ខេតដូចអញ្ចឹងបូកទៅតួលេខវាឡើងអញ្ចឹងឯងបាទហ្នឹងអ្វីដែលជាក់ស្ដែងបំផុតយើងឃើញទាំងអស់គ្នាទទួលស្គាល់ថាឆ្នាំនេះពិតជាមានប្រជាពលរដ្ឋដើរលេងកំសាន្តសប្បាយច្រើនជាងពេលណាណាទាំងអស់អ្នកណាក៏ទទួលស្គាល់រឿងនេះនេះជារឿងសំខាន់បាទតួលេខអាចថាការជជែកគ្នាមួយប៉ុន្តែរឿងពិតជាក់ស្ដែងគឺប្រជាពលរដ្ឋដើរលេងកំសាន្តច្រើនមែនទែននៅឆ្នាំនេះអ្នកណាក៏បានឃើញនឹងជាក់ស្ដែងក្នុងភ្នែកហើយថាសប្បាយរីករាយនោះក៏ខ្លាំងមែនទែនយើងឃើញតាមកន្លែងរមណីយដ្ឋានមួយមួយដែលអាជ្ញាធររាជធានីខេត្តគាត់រៀបចំយើងឃើញមនុស្សតន់គ្នាហើយសប្បាយរីករាយអស់ពីចិត្តហើយអត់សូវមានបញ្ហាដែរយើងគេឃើញបញ្ហាមានតិចតួចនេះគឺជាមហាជោគជ័យមួយខ្ញុំគិតថាដែលបងប្អូនជាពលរដ្ឋយើងគាត់សប្បាយរីករាយ
មហាសាមគ្គីភាពការអត់ឱនយោគយល់អធិស្ស្រ័យគ្នាធ្វើម៉េចទៅណាឲ្យសុបាយទោះបីក្នុងកន្លែងស្ទះចរាចរណ៍ក៏សុបាយដែរគាត់អត់មានចឹងសរុបបញ្ហាទៅអេរិយាប័តរបស់ប្រជាពលរដ្ឋរបស់យើងពិសេសយុវវ័យហ្នឹងនៅក្នុងការលេងកំសាន្តនៅក្នុងឆ្នាំហ្នឹងលោកគ្រូមើលឃើញយ៉ាងម៉េចដែរមើលទៅពួកគាត់អេរិយាប័តការលេងកំសាន្តទាំងល្បែងប្រជាប្រិយការរួមរែកកំសាន្តនៅតាមការជួបជុំអីហ្នឹងឃើញរាប់សែនអ្នកនៅក្នុងជំនុំមួយមួយហ្នឹងអេរិយាប័តរបស់ពួកគាត់ដូចលោកគ្រូលើកឡើងថាអាដាមលើកឡើងហ្នឹងគឺមិនមានបាតុភិបណាមួយកើតឡើងសោះតែម្ដងយើងឃើញគឺការជួបជុំរបស់ពួកគាត់ហ្នឹងគឺពោពេញទៅដោយការសាមគ្គីភាពសប្បាយរីករាយតែម្ដងបាទបើយើងមើលចំនួនមនុស្សដែលចូលរួមក្នុងកន្លែងកំសាន្តនីមួយៗណាច្រើនមែនទែនហើយបើសិនជាអត់មានការអត់ឱនយោគយល់អធិស្ឋានគ្នាទេណាខ្ញុំគិតថារឿងរ៉ាវច្រើនណាស់ដែលបានកើតឡើងប៉ុន្តែយើងសង្កេតមើលជាក់ស្ដែងគឺរឿងរ៉ាវតិចតួចមែនទែនមានរឿងនេះរឿងនោះខ្លះខ្លះដែរប៉ុន្តែតិចក្រៅពីនោះគឺបងប្អូនយើងមកកំសាន្តសប្បាយដោយចេញពីទឹកចិត្តហើយបង្កលក្ខណៈងាយស្រួលឲ្យគ្នាទៅវិញទៅមកទទួលស្គាល់ថានេះជាពិធីបុណ្យចូលឆ្នាំថ្មីដែលយើងទាំងអស់គ្នាមកសប្បាយអញ្ចឹងកុំប្រកាន់គ្នាណាបង្កលក្ខណៈអត់ឱនឲ្យគ្នានេះគឺជាស្មារតីសាមគ្គីភាពក្នុងចំណោមប្រជាពលរដ្ឋខ្មែរបាទដែលចេះអត់ឱនគ្នាយោគយល់អធិស្ស្រ័យហើយការកំសាន្តសប្បាយនេះទៀតសោតយើងឃើញអឺបើយើងសង្កេតមើលទឹកមុខទឹកមុខបងប្អូនប្រជាពលរដ្ឋយុវជនទាំងអស់ហ្នឹងគឺទឹកមុខដែលពោពេញទៅដោយស្នាមញញឹមចេញពីបេះដូងពិតប្រកបសប្បាយរីករាយដែលជាផ្លែផ្កានៃសុខសន្តិភាពដូចដែលខ្ញុំបានលើកឡើងបាញ់មិញដោយអត់មានការព្រួយបារម្ភអីទេហើយកន្លងទៅមុនចូលឆ្នាំហ្នឹងយើងមានព័ត៌មានមួយចំនួនដែលថាសេដ្ឋកិច្ចចុះខ្សោយហើយធ្លាក់ចុះរបររោគទទួលទានមួយចំនួនក៏មិនសូវជាដើរល្អអញ្ចឹងណាហ្នឹងហើយអាហ្នឹងយើងទទួលស្គាល់ការពិតថាវាមានមែនប៉ុន្តែដល់ពេលចូលឆ្នាំនេះយើងសង្កេតឃើញថាខុសប្លែកមែនទែនគួរភ្ញាក់ផ្អើលប្រជាពលរដ្ឋដូចជាអត់មានភ័យព្រួយពីរឿងហ្នឹងទីម្នាក់ៗដើរហើយចាយថវិកាហ្នឹងគឺថាគ្រប់កក្រែងច្រើនដូច្នេះជាសញ្ញាថាសេដ្ឋកិច្ចយើងចាប់ផ្ដើមលូតលាស់ឡើងវិញដូចដែលមានការព្យាករថាកម្ពុជាយើងមានការឈរលេខ1នៅអាស៊ានអញ្ចឹងណាបាទគឺជាសបញ្ជាក់ឲ្យឃើញអញ្ចឹងបាទបាទអាដាមតាមរយៈយើងឃើញថាអ្វីដែលការបង្ហាញចេញនេះគឺប្រជាពលរដ្ឋមានទំនុកចិត្តទៅលើរដ្ឋាភិបាលទៅលើការដឹកនាំទៅលើការរក្សាបាននៅសុខសន្តិភាពសុវត្ថិភាពសម្រាប់ពួកគាត់នៅក្នុងការប្រកបអាជីវកម្មនៅក្នុងការដើរលេងដូច្នេះជាការរំពឹងទុកតាមអាយដាមមើលឃើញថាប្រជាពលរដ្ឋគាត់សង្ឃឹមនៅក្នុងដំណើរនៅក្នុងការដឹកនាំទៅមុខទៀតយ៉ាងណាខ្លះសម្រាប់រដ្ឋាភិបាលរបស់យើងនៅជំហានបន្ទាប់ទៀតតាមរយៈការចេញដើរលេងកំសាន្តសប្បាយច្រើនឈូឆរក្រឹកក្រែងបែបនេះបាទបាទជាការពិតហើយនៅពេលដែលប្រជាពលរដ្ឋយើងគាត់សប្បាយរីករាយបានន័យថាគាត់មានក្តីរំពឹងមានក្តីរំពឹងទាំងជីវិតខ្លួនគាត់បច្ចុប្បន្ននិងអនាគតទៅខាងមុខហេតុអីបានជាមានក្តីរំពឹងយើងមើលរាជរដ្ឋាភិបាលនីតិកាលទី7រដ្ឋសភាដឹកនាំដោយសម្តេចធិបតីហ៊ុនម៉ាណែតភ្លាមៗឡើងកាន់តំណែងលោកបានប្រកាសដាក់ចេញគោលនយោបាយយុទ្ធសាស្ត្របញ្ចកោណហើយនឹងភ្លាមៗដាក់ចេញនៅកម្មវិធីគោលនយោបាយអត្ថភាព6ចំណុចដែលត្រូវអនុវត្តភ្លាមតាំងពីចុងឆ្នាំ2023ហើយកម្មវិធីគោលនយោបាយអត្ថភាព6ចំណុចនេះគឺគ្រប់ចំណុចទាំងអស់មានគោលដៅសំខាន់គឺជួយដល់ជីវភាពបងប្អូនប្រជាពលរដ្ឋជាពិសេសពលរដ្ឋក្រីក្រនិងងាយរងហានិភ័យដែលទទួលបានផលមុនគេឃើញទេឧទាហរណ៍សេវា
ការទទួលបានសេវាសុខាភិបាលគឺឥឡូវនេះក្រសួងសុខាភិបាលតាមរយៈគោលនយោបាយអត្ថភាពទី1ហ្នឹងគឺបានកំពុងអនុវត្តធ្វើម៉េចឲ្យប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រទេសកម្ពុជាយើងជាពិសេសបងប្អូនដែលក្រីក្រទទួលបានការព្យាបាលជំងឺដោយឥតគិតថ្លៃអឺមិនថាអត់គិតថ្លៃទេដោយសារតាមរយៈពីពី2ទី1គឺគូបសសបាទផ្នែកថែទាំសុខភាពបានក្រីក្រទាំងបងប្អូនយើងដែលកាន់បានបសសហើយទាំងបងប្អូនយើងសមាជិកក្នុងបន្ទុកក៏ទទួលបានទាំងបងប្អូនយើងគេហៅថាបុគ្គលស្វ័យនិយោជដែលអត់មានធ្វើការឲ្យអ្នកណាទេរោគទទួលទានប្រកបរបរខ្លួនឯងក៏មានសិទ្ធិទទួលបានដែរគ្រាន់តែបង់ថវិកាបន្តិចបន្តួច15000រៀលជាងបាទឃើញទេអញ្ចឹងក៏គាត់ទទួលបានសេវានឹងដែរអញ្ចឹងឥឡូវកំពុងតែពង្រីកធ្វើឲ្យប្រជាពលរដ្ឋយើងមានទំនុកចិត្តថាអូទៅថ្ងៃក្រោយយើងបង់ថវិកាតែបន្តិចបន្តួចដោយស្ម័គ្រចិត្តយើងអាចទទួលបានសេវាព្យាបាលជំងឺបានមកវិញគឺរដ្ឋជាអ្នកចេញទី2ការបណ្ដុះបណ្ដាលឃើញទេបណ្ដុះបណ្ដាលវិជ្ជាជីវៈចែកផ្ទះដល់បងប្អូនយើងគ្រួសារក្រីក្រដែលថាពីមុនហ្នឹងអត់មានលុយរៀនបានខ្ពស់អត់មានការងារធ្វើអត់ទេឥឡូវនេះសូមអញ្ជើញទៅចុះឈ្មោះទទួលយកការបណ្ដុះបណ្ដាលជំនាញចែកផ្ទះវិជ្ជាជីវៈដោយឥតបង់ថ្លៃហើយទទួលបានការឧបត្ថម្ភទៀតរៀនចប់ចេញមកធ្វើការងារបានប្រាក់ខែឃើញទេអូការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺជួយបងប្អូនឲ្យមានការវិវត្តផ្សេងផ្សេងទៀតជំនួយសង្គមណាឥឡូវហ្នឹងមានរហូតដល់ចាស់ជរាអាយុ60ឆ្នាំឡើងក៏ត្រូវទទួលបានការឧបត្ថម្ភចឹងចាស់គាត់មានរំពឹងចំណែកក្មេងៗគាត់ក៏មានក្តីរំពឹងដោយសារមានកំណែទម្រង់វិស័យអប់រំកំណែទម្រង់ផ្សេងផ្សេងទៀតដើម្បីផ្ដល់អនាគតមួយដែលគាត់ខ្លាចជាមូលធនមនុស្សដោយដែលរដ្ឋាភិបាលចង់បានគឺមនុស្សដែលមានសមត្ថភាពខ្ពស់មានសុខភាពល្អមានសិលធម៌ល្អទៅថ្ងៃអនាគតអញ្ចឹងសរុបមកវិញទាំងក្មេងទាំងចាស់មានក្តីសង្ឃឹមគ្រប់គ្នាទើបអាចពួកគាត់សប្បាយរីករាយក្នុងពិធីបុណ្យចូលឆ្នាំនេះបានបាទបាទអរគុណឯកឧត្តមផ្លានណាតេតងចំណុចនេះប៉ុន្តែតេតងទៅនឹងយុទ្ធសាស្ត្រក៏ដូចជាគោលនយោបាយសម្រាប់រដ្ឋាភិបាលអាណត្តិទី7ដែលដឹកនាំដោយសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាឯកឧត្តមបានលើកឡើងហើយគឺបានដាក់ចេញនៅយុទ្ធសាស្ត្រឲ្យគោលនយោបាយគន្លឹះជាច្រើនដើម្បីជួយទៅដល់ជីវភាពរបស់ប្រជាពលរដ្ឋរបស់យើងហើយមិនមែនចេះតែដាក់ចេញទេគឺបានធ្វើជាក់ស្ដែងទាំងសកម្មភាពផ្សេងៗទាំងការឧបត្ថម្ភសាច់ប្រាក់ទាំងបានបសសគឺបានដាក់ចេញហើយគឺប្រកាសអនុវត្តភ្លាមៗនេះគឺជាអ្វីដែលយើងបានឃើញទាំងអស់គ្នានៅក្នុងអាណត្តិទី7ដែលបានដឹកនាំដោយសម្ដេចជិត8ខែកន្លងមកនេះអាដាមនៅជាជំហានបន្ទាប់នៅក្នុងការឆ្នាំថ្មីហ្នឹងនៅក្នុងការដឹកនាំរបស់រដ្ឋាភិបាលតើមានការបដិញ្ញាចិត្តហើយនឹងជំហានស្វែងហាប់នៅក្នុងការពង្រឹងសេដ្ឋកិច្ចនៅក្នុងការដឹកនាំប្រទេសយើងនេះឲ្យមានការរីកចម្រើនថែមទៀតបែបណាខ្លះបាទហើយជាបឋមសូមជម្រាបជូនបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់កត់សម្គាល់ចេះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីលោកជាឋានៈដឹកនាំដែលលោកចង់ឃើញលទ្ធផលជាក់ស្ដែងចេញមកជាងការនិយាយលោកតែងតែមានប្រសាសន៍ជឿនិច្ចដាស់តឿនមន្ត្រីទាំងអស់រាល់ពេលប្រជុំគណៈរដ្ឋមន្ត្រីឬជំនួបផ្សេងផ្សេងដែរលោកតែងបញ្ជាក់រឿងនឹងថាអ្វីដែលលោកចង់ឃើញពិតប្រាកដគឺលទ្ធផលចេញមកជាក់ស្ដែងកុំបានតែនិយាយនៅមាត់កុំមានតែលើកដាស់ហើយមន្ត្រីទាំងអស់បានចងចាំស
កាត់សម្គាល់ឃើញអញ្ចឹងក៏ខិតខំអនុវត្តសស័កសស្រាំមែនទែនចូលរួមគ្រប់គោលនយោបាយគ្រប់ចំណុចទាំងអស់សុទ្ធតែមានលទ្ធផលភ្លាមភ្លាមជាម្ដងម្ដងគឺឡើងកាន់តំណែងសម្ដេចលោកទើបតែបានប្រមាណខែហ្នឹងបាទ6 7ខែហ្នឹងលទ្ធផលជាក់ស្ដែងចេញមកឃើញហើយគ្រប់ចំណុចទាំងអស់សុទ្ធតែទៅមុខទាំងអស់បាទទៅមុខទាំងអស់ហើយជាពលរដ្ឋចាប់ផ្ដើមទទួលបានផលបាទហើយផលជាក់ស្ដែងដែលយើងឃើញទាំងអស់គ្នាគឺកំណើនសេដ្ឋកិច្ចជាតិហ្នឹងឯងបើអត់មានគោលនយោបាយច្បាស់លាស់បើអត់មានកិច្ចខិតខំប្រឹងប្រែងបើអត់មានចក្ខុវិស័យត្រឹមត្រូវទេណាអត់មានទេកំណើនសេដ្ឋកិច្ចយើងដែលស្ទុះងើបឡើងវិញលឿនជាងគេនៅក្នុងតំបន់អាស៊ានហ្នឹងវាអត់មានចេញមកពីណាទេចេញមកពីការងារយ៉ាងសកម្មរបស់ថ្នាក់ដឹកនាំគោលនយោបាយត្រឹមត្រូវដាក់ចេញយុទ្ធសាស្ត្រហើយខិតខំប្រឹងប្រែងឃើញមិនដាច់ដូចសម្ដេចធិបតីក្នុងប្រទេសលោកខិតខំដើម្បីជួយគ្រប់វិស័យសេដ្ឋកិច្ចទាំងអស់ទាំងក្នុងប្រព័ន្ធក្រៅប្រព័ន្ធនៅលើនយោបាយការទូតលោកបានដាក់ចេញការទូតសេដ្ឋកិច្ចទៅដល់ទីណាក៏ដោយគឺសម្ដេចធិបតីតែងតែជួបជាមួយនឹងវិនិយោគិនគ្រប់កន្លែងទាំងអស់វិទ្យាការធុរកិច្ចដើម្បីឲ្យឆ្លៀតជួបអ្នករោគទទួលទានវិស័យឯកជនដើម្បីតេទៀងបងប្អូនឲ្យមកវិនិយោគនៅក្នុងប្រទេសកម្ពុជាហើយតួលេខយើងឃើញនៅ CDC ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដែលបានបង្ហាញគឺគម្រោងវិនិយោគកើនឡើងជានិច្ចរយៈពេលចុងក្រោយនេះគឺជាផ្លែផ្កានៃកិច្ចខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនេះគឺជាក្តីរំពឹងរបស់បងប្អូនប្រជាពលរដ្ឋខ្មែរបាទអាដាមដូចអាដាមបានលើកឡើងអញ្ចឹងលទ្ធផលជាក់ស្ដែងគឺឃើញនៅ CDC ដែលតាមរយៈការចុះទៅតាក់ម៉ួយរបស់សម្ដេចធិបតីនៅពេលកន្លងមកហ្នឹងគឺមានក្រុមហ៊ុនវិនិយោគគ្រប់បែបយ៉ាងគឺឃើញថាប្រហែលជាជិត200គម្រោងហើយដែលបានដាក់គម្រោងវិនិយោគជាក់ស្ដែងដែលបានចុះបញ្ជីជាក់ស្ដែងកំពុងតែរៀបចំទៅក្នុងការអភិវឌ្ឍនៅក្នុងនោះអាចបង្កើតការងារដល់ទៅជិត100,000កន្លែងដែលជាសន្ទុះមួយទៅថ្ងៃមុខហ្នឹងគឺកំណើនការងារសម្រាប់បងប្អូនជាប្រវត្តិយើងខ្លាំងមែនទែនអាយដល់មកជាចុងក្រោយមានការអំពាវនាវក៏ដូចជាការបញ្ជាក់ទៅកាន់ប្រជាពលរដ្ឋនៅក្នុងការជឿជាក់ទៅលើរដ្ឋាភិបាលនៅក្នុងការដឹកនាំរបស់រាជរដ្ឋាភិបាលណាត់ទី7នេះហើយពិសេសនៅក្នុងការរួមគ្នាសាមគ្គីគ្នានៅក្នុងការរក្សាសុខសន្តិភាពរបស់ប្រទេសយើងដើម្បីដឹកនាំប្រទេសរបស់យើងទៅកាន់ភាពរីកចម្រើនទៅតាមគោលដៅដែលបានកំណត់ទុកបាទជាការពិតអ្វីដែលខ្ញុំតែងតែនិយាយខ្ញុំសូមរំលឹកឡើងវិញជូនចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់យើងចងចាំថាប្រទេសយើងក្នុងប្រវត្តិសាស្ត្រសម័យទំនើបរយៈពេលជាង500ឆ្នាំចុងក្រោយចាប់ពីក្រោយសម័យអង្គរមកយើងអត់មានសម័យកាលណាដែលប្រទេសរីកចម្រើនលូតលាស់ហើយប្រជាពលរដ្ឋមានភាពសបូរសប្បាយខ្លាំងក្លាដូចជាសម័យបច្ចុប្បន្នដឹកនាំដោយរាជរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាអតីតនាយករដ្ឋមន្ត្រីឥឡូវនេះសម្ដេចធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីបន្តវេនមានតែសម័យនេះទេដែលយើងបានជួបភាពសបូរសបាយយើងក៏លេចមើលអតីតកាលរបស់យើងជួចត់ខ្លាំងណាស់ក្រីក្រណាស់យើងអត់មានម្ហូបអាហារហូបគ្រប់គ្រាន់យើងអត់មានសម្ភារបំពាក់យើងអត់មានយានជំនិះយើងអត់មានផ្លូវល្អ highway expressway អត់មានយានជំនិះល្អធ្វើដំណើរឲ្យដូចសម័យនេះទេអត់មានទាល់តែសោះហើយនេះជារឿងពិតដែលអត់មាននរណាអាចប្រកែកបានទេមានប្រជាពលរដ្ឋទូទាំងប្រទេសជាសាក់សីខ្ញុំអត់មាននិយាយពលិសទេរឿងនេះគឺជាក់ស្ដែងអញ្ចឹងការមកឈានមកដល់ចំណុចនេះ
ដោយសារអីដោយសារតែមានអ្នកដឹកនាំល្អមានការចូលរួមពីប្រជាពលរដ្ឋបើអត់មានការចូលរួមពីប្រជាពលរដ្ឋអត់មានការគ្រប់គ្រងប្រជាពលរដ្ឋក៏យើងអត់អាចធ្វើបានចឹងដែរអញ្ចឹងពីនេះទៅមុខទី1យើងរៀបរដ្ឋអភិបាលបានបញ្ជាក់ហើយបញ្ជាក់ទៀតទោះក្នុងតម្លៃណាក៏ដោយការពីឲ្យបានសុខសន្តិភាពមិនឲ្យមានអាណាមកបំផ្លាញទោះបីមានការប៉ុនប៉ងធ្វើអ្វីរាជរដ្ឋាភិបាលបង្កចលនាអុកឡុកដួលរំលំអីយ៉ាងណាក៏ដោយប៉ុន្តែរាជរដ្ឋាភិបាលគណៈបព្វជិជនឈរយ៉ាងរឹងមាំដើម្បីការពារសុខសន្តិភាពជូនប្រទេសជាតិនិងប្រជាពលរដ្ឋអញ្ចឹងបងប្អូនប្រជាពលរដ្ឋគ្រប់គ្រងច្រើនកុសកមែនទែនយើងឃើញការបោះឆ្នោតពីរលើកចុងក្រោយបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រហើយនឹងបោះឆ្នោតប្រសិទ្ធភាពចុងក្រោយនេះគឺការគ្រប់គ្រងលឹះលុបមែនទែនហើយប្រជាជនមានភាពកក់ក្ដៅនៅពេលដែលគឺសម្ដេចធិបតីហ៊ុនម៉ាណែតបន្តវៀនមកបន្ទាប់មកមានសម្ដេចតាជួមកដឹកនាំប្រសិទ្ធភាពទៀតដូច្នេះរឹងមាំរឹងមាំមែនទែនអញ្ចឹងត្រង់ចំណុចនេះមាននៅសល់តែបងប្អូនប្រជាពលរដ្ឋឥឡូវហ្នឹងក្រុមអ្នកប្រឆាំងអីយើងឃើញពីមុនធ្លាប់ប្រឆាំងអីបង្កើតរឿងរ៉ាវបដិទ្ធរឿងជេរប្រមាថស្អីជន់ពលិចអញ្ចឹងណាឥឡូវមកត្រឡប់មកដឹងហើយដឹងខ្លួនថាអូមិនមែនទេរឿងនឹងធ្វើខុសគឺដោយសារឲ្យឃើញលទ្ធផលជាក់ស្ដែងដែលនៅក្នុងភ្នែកណាការអភិវឌ្ឍវិជ្ជាជនគាត់សុបាយនេះយើងត្រូវនិយាយប្រខូចប្រកាច់គេមិនថាអីប្រទេសជាតិមើលទៅដូចជារបបខ្មែរក្រហមអីណាវាអត់ទៅរួចអញ្ចឹងទីបំផុតការពិតនៅតែជាការពិតបងប្អូនវិលមកជួបជុំគ្រួសារមហាគ្រួសារខ្មែរចូលរួមជាមួយគណៈបព្វជិជនកម្ពុជាស្ទើរតែអស់ហើយយើងមើលក្រុមប្រឆាំងក្នុងក្រៅប្រទេសក្រៅប្រទេសពីមុនមានប្រឆាំងច្រើនតែឥឡូវរោតែ4 10នាក់5 60នាក់ដើម្បីធ្វើបាតកម្មគាត់បានទេមកចូលរួមជាមួយរាជរដ្ឋាភិបាលអស់ហើយនេះគឺជាសច្ចធម៌នៃអំពើល្អការដឹកនាំចេញជាលទ្ធផលផ្លែផ្ការបស់គណៈបព្វជិជនកម្ពុជាអញ្ចឹងបងប្អូនប្រជាពលរដ្ឋទុកចិត្តចោះទុកចិត្តថាអ្នកដឹកនាំគណៈបព្វជិជនកម្ពុជាមានតែគណៈបព្វជិជនកម្ពុជាតែមួយគត់ដែលអាចឈរការពារសន្តិភាពការអភិវឌ្ឍនិងកសាងជីវភាពរបស់បងប្អូនឲ្យបានរុងរឿងឆ្ពោះទៅសម្រាប់ចក្ខុវិស័យកម្ពុជាឆ្នាំ2050ខ្លាយជាប្រទេសដែលមានចំណូលខ្ពស់ពេលនោះប្រទេសយើងរឹងមាំហើយរុងរឿងខ្លាំងហើយ2050មិនឆ្ងាយទេនៅសល់20ឆ្នាំជាងទៀតខ្មិចបើកខ្មិចបើកចូលឆ្នាំចុះឡើងយ៉ាងដល់បាត់អញ្ចឹងក្តីសង្ឃឹមខ្លាំងអញ្ចឹងសូមបងប្អូនជាពលរដ្ឋទុកចិត្តលើការដឹកនាំរបស់រាជរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីមានសម្ដេចតេជោជាប្រធានព្រឹទ្ធសភាគឺរឹងមាំមែនទែនមិនអាចមានអ្នកណាមកធ្វើឲ្យរាជរដ្ឋាភិបាលនេះបែកបាក់ចុះខ្សោយបានជាដាច់ខាតបាទបាទសូមអរគុណអៃដមខ្លាំងណាស់សម្រាប់ការលើកឡើងពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សំខាន់សំខាន់ជាពិសេសពាក់ព័ន្ធទៅនឹងស្ថានភាពរួមនៅក្នុងការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងនៅក្នុងការចូលឆ្នាំប្រពៃណីជាតិខ្មែរនៅទូទាំងប្រទេសបាទទូរទស្សន៍នៃជនជាតិមេត្រីបានស្ដាប់ហើយតកតងទៅនឹងការបង្ហាញជាក់ស្ដែងទៅលើការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងនៅក្នុងឱកាសចូលឆ្នាំប្រពៃណីជាតិខ្មែរនៅពេលកន្លងផុតទៅនេះហើយជាពិសេសនៅជំហាននៅក្នុងការដឹកនាំរបស់រដ្ឋាភិបាលរបស់យើងដែលដឹកនាំដោយសម្ដេចតបដីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាគឺមានបាទគោលដៅនឹងជំហានស្វាហាប់នៅក្នុងការដឹកនាំប្រទេសរបស់យើងឲ្យសម្រេចគោលដៅប្រទេសជាតិរបស់យើងឲ្យមានការរីកចម្រើនទៅថ្ងៃខាងមុខទៀតដូច្នេះថ្ងៃនេះខ្ញុំបាទនិងអៃដាមប៉ែនបូណាគឺជាប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលគឺសូមអរគុណនិងសូមជម្រាបលាបាទ